Hello everyone. Welcome to English Grade 6. សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍ចំពោះការចូលមកទស្សនានៃការសិក្សាភាសាអង់គ្លេសថ្នាក់ទី6បាទអញ្ចឹងថ្ងៃនេះផងដែរលោកគ្រូនឹងលើកឡើងមកទាក់ទងទៅនឹងការសិក្សាភាសាអង់គ្លេសថ្នាក់ទី6នៅកម្រិតបឋមសិក្សាបាទអញ្ចឹងមុននឹងចូលដល់ការសិក្សាភាសាអង់គ្លេសរបស់យើងសូមអ្នកទាំងអស់គ្នាជួយចុច like ជួយចុច subscribe និងបើករូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៀតបាទអញ្ចឹងកុំឲ្យនៅចាំយូរចូលទៅដល់ការសិក្សាភាសាអង់គ្លេសរបស់យើងទាំងអស់គ្នាបាទហ្នឹងហើយយើងបន្ត chapter 1បាទក្នុងវីដេអូនេះយើងបន្តមេរៀនរបស់យើងទៀតអញ្ចឹងយើងបន្ត chapter 1 time and activities មានន័យថាពេលវេលានិងសកម្មភាពអញ្ចឹងកាលពីវីដេអូមុនយើងបានសិក្សាទៅដល់ unit 3ប៉ុន្តែយើងសិក្សាអំពី section A បាទហើយក្នុងវីដេអូនេះលោកគ្រូនឹងលើកឡើងមក unit 3 ដដែល feeling happy អារម្មណ៍សប្បាយរីករាយប៉ុន្តែក្នុងវីដេអូនេះលោកគ្រូនឹងលើកឡើងមកសិក្សាអំពី section B ទាក់ទងទៅនឹង spelling អញ្ចឹងមុននឹងចូលដល់មេរៀនរបស់យើងបាទទាក់ទងទៅនឹង spelling សូមអ្នកទាំងអស់គ្នារំលឹកនៅពាក្យដែលយើងបានសិក្សាកាលពីវីដេអូមុនមកសិនបាទអញ្ចឹងលោកគ្រូសូម remind យើងមកសិនបាទអញ្ចឹងទី1គឺពាក្យថា watch watch បងប្អូនទាំងអស់គ្នានៅចាំអត់ពាក្យថា watch ហ្នឹងយើងប្រែថាម៉េចពាក្យទី2 television television អញ្ចឹងពាក្យថា television បងប្អូនចាំអត់បាទយើងប្រែថាយ៉ាងម៉េចនិងពាក្យទី3 school school បាទ school យើងប្រែថាម៉េចបងប្អូនបាទអញ្ចឹងពាក្យទី4 bus និងពាក្យទី5 happy បាទអញ្ចឹងពាក្យទាំងអស់នេះសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងចងចាំហើយបាទនឹងចងចាំនៃការបកប្រែនិងការ pronunciation ពាក្យទាំងអស់ហ្នឹងហើយបាទអញ្ចឹងក្នុងមេរៀនវីដេអូនេះលោកគ្រូនឹងលើកឡើងអំពីរបៀបនៃការ spell vocabulary ទាំង5ហ្នឹងបាទអញ្ចឹងយើងបន្តចូលទៅដល់ការ spell ពាក្យនីមួយៗតែម្ដងបាទអញ្ចឹង spelling យើងធ្លាប់រៀនមកពីមុនហើយ spelling យើងប្រែថាការប្រកបអញ្ចឹងយើងមាន5ពាក្យដែលយើងត្រូវ spell បាទអញ្ចឹង5ពាក្យទី1គឺ bus ទី2 happy ទី3 school ទី4 watch television និងទី5 watch watch អញ្ចឹងពាក្យដែលយើងសុំឲ្យគេ spell ដូចគ្នានឹងមេរៀនមុនដែរបាទគឺយើងប្រើ clear ថា please spell the word bus please spell the word bus អញ្ចឹងដល់ដៃគូម្ខាងទៀតគឺគាត់ spell មកឲ្យយើងគាត់និយាយថា bus I spell B A T H bus bus បាទអញ្ចឹងនេះគឺជា clear ដែលយើងសុំឲ្យគេ spell ហើយនឹង clear ដែលយើង spell ប្រាប់គេបាទយើង spell ប្រាប់គេបាទអញ្ចឹងយើងចូលទៅដល់ការអនុវត្តទាំងអស់គ្នាបាទតាក់ទងទៅនឹង vocabulary ទាំង5ហ្នឹងអញ្ចឹងដៃគូមកខាងណាគាត់សុំឲ្យយើង spell តើគាត់និយាយយ៉ាងម៉េចមករកយើងគាត់និយាយថា please spell the word bus please spell the word bus បាទរួចហើយយើងគួរឆ្លើយទៅគេវិញដោយយើងឆ្លើយថា bus I spell B A T H bus bus បន្តទៀត
Please spell the word happy ចឹងឆ្លើយមកវិញ happy I spell H A double P Y happy yes ចាំបន្តទៀត Please spell the word school ឆ្លើយមកវិញ school I spell S C H double O L school ត Please spell the word television ឆ្លើយមកវិញ television I spell T E L E V I S I O N television តទៀត Please spell the word watch ឆ្លើយមកវិញ watch I spell W A T C H watch watch បាទអញ្ចឹងតកតងទៅនឹងវីដេអូថ្ងៃនេះលោកគ្រូលើកឡើងពីការ spell ទាំងអស់ហ្នឹងបាទពាក្យទាំង5ដែលយើងសិក្សាអំពីវីដេអូមុនបាទ unit 1 section A អញ្ចឹងវីដេអូនេះគឺយើងតកតងទៅនឹងការ spell ហើយការ spell ហ្នឹងបងប្អូនទាំងអស់គ្នាធ្លាប់រៀនពីមុនមកហើយគឺយើងបកប្រែការបកប្រែពាក្យclear ទាំងអស់ហ្នឹងយើងបានសិក្សាពីមុនមកហើយគឺវាដូចគ្នាទេគ្រាន់តែយើងបន្ថែមទៅនឹងពាក្យថ្មីដែលយើងបានសិក្សា vocabulary ហ្នឹងបាទអញ្ចឹងវីដេអូសម្រាប់ថ្ងៃហ្នឹងគឺមានតែប៉ុណ្ណឹងបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងយកទៅអនុវត្តបន្ថែមឲ្យបានចងចាំល្អបាទអញ្ចឹងមានតែប៉ុណ្ណឹងវីដេអូសម្រាប់ថ្ងៃនេះបាទសូមអរគុណ Thanks for watching បាទសូមអរគុណសម្រាប់ការចូលមកទស្សនានៃការសិក្សាភាសាអង់គ្លេសនៅក្នុង Channel LBT Club ជាចុងក្រោយសូមអ្នកទាំងអស់គ្នាជួយចុច like បាទហើយចំពោះអ្នកដែលមិនទាន់ចុច subscribe សូមជួយចុច subscribe និងបើករូបកណ្ដឹងផងបាទអញ្ចឹងវីដេអូក្នុងថ្ងៃហ្នឹងគឺសូមបញ្ចប់តែត្រឹមប៉ុណ្ណឹងបាទសូមអរគុណបាយបាយ